ត្តអញ្ញានៃតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC បានដាក់ស្នើសុំបានដាក់ពាក្យសុំដីកាចាប់ខ្លួនទាំងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនយ៉ាមីនណេតាយ៉ាហ៊ូនិងមេដឹកនាំក្រុមហាម៉ាសនៅកាសាលោកយ៉ាសាស៊ីនវ៉ាពីបាត់អ៊ុក្រែនកម្មសង្គ្រាមអ្នកទាំងពីរត្រូវជាសត្រូវស្លាប់រួចដែលកំពុងប្រយុទ្ធគ្នានៅលើទឹកដីកាសាហើយបណ្ដាឲ្យស្លាប់ជនជាតិស៊ីវិលរាប់ពាន់នាក់លោកការីមខាន់ខេស៊ីអគ្គរដ្ឋអាជ្ញា ICC បាននិយាយថាមូលហេតុដែលផលសំការជឿជាក់ថាបុរសទាំងពីរអ្នកនេះទទួលបន្ទុកឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិចាប់ពីថ្ងៃនៃការវាយប្រហាររបស់ក្រុមហាម៉ាសលើអ៊ីស្រាអែលនៅថ្ងៃទី7ខែតុលាក្រៅពីនេះរដ្ឋមន្ត្រីការបរទេសអ៊ីស្រាអែលលោកយ៉ូវកាលែននិងមេដឹកនាំរបស់នយោបាយក្រុមហាម៉ាសលោកអ៊ីស្ម៉ាអែលហានីយ៉ារួមជាមួយនឹងប្រធានាធិបតីយោធារបស់ក្រុមនេះលោកមូហាម៉ាត់ឌីបក៏ជាបុគ្គលដែលគេបានចង់ស្គាល់ដែរអគ្គរដ្ឋអាជ្ញានិយាយថាកំពុងស្វែងរកដីកាប្រឆាំងនឹងលោកណាតាយ៉ាហ៊ូនិងកាលែនសម្រាប់ឧក្រិដ្ឋកម្មរួមដោយការសម្លាប់ចេតនានិងការសម្លាប់រង្គាលលោកខាននិយាយថាការរយាលរបស់លោកមានភស្តុតាងដាក់ថាអ៊ីស្រាអែលដកហូតពីប្រជាជនស៊ីវិលដោយចេតនានិងប្រព័ន្ធគ្រប់គ្រងផ្នែកទាំងអស់នៃតំបន់កាសា